នេះហើយគឺជាសារឆ្លើយឆ្លងរវាងនិស្សិតចន្ទឧត្តមជាមួយនឹងមិត្តស្រីជាទីស្រឡាញ់របស់ខ្លួនមុនពេលជួបគ្រោះអកុសលដោយដែលប្រិមិត្តបានដឹងហើយនិស្សិតខ្មែរម្នាក់ដែលបានស្លាប់នៅក្នុងហេតុការណ៍ប្រយុទ្ធគ្នារវាងកងទ័ពអ៊ីស្រាអែលនិងក្រុមហាម៉ាស់ខណៈនិស្សិតខ្មែរម្នាក់ក្នុងចំណោមនិស្សិតខ្មែរចំនួន450នាក់កំពុងមានវត្តមាននៅក្នុងប្រទេសអ៊ីស្រាអែលបានទទួលរងគ្រោះថ្នាក់ដល់អាយុជីវិតក្នុងហេតុការណ៍ប្រយុទ្ធគ្នាដែលបានផ្ទុះឡើងតាំងពីថ្ងៃទី7ខែតុលាឆ្នាំ2023មកជាមួយគ្នានោះនិស្សិតដែលបានបាត់បង់ជីវិតខាងលើនេះមានឈ្មោះថាចន្ទឧត្តមអាយុ24ឆ្នាំមានស្រុកកំណើតស្ថិតនៅក្នុងឃុំព្រៃស្ដីស្រុកកោះធំខេត្តកណ្ដាលដែលឡែកនៅមុនពេលកើតហេតុប្អូនប្រុសចន្ទឧត្តមក៏បានផ្ញើសារឆ្លងឆ្លើយគ្នាជាមួយនឹងមិត្តស្រីរបស់ខ្លួនដែលនៅឆ្ងាយពីគ្នាដោយបានប្រាប់ពីសុវត្ថិភាពរបស់ពួកគេរៀងៗខ្លួនប៉ុន្តែមិនបានប្រមាណផងស្រាប់តែមិត្តស្រីបានទទួលដំណឹងថាឈ្មោះចន្ទឧត្តមបានជួបគ្រោះអកុសលបាត់បង់ជីវិតទៅហើយនៅក្នុងហេតុការណ៍ប្រយុទ្ធគ្នារវាងក្រុមអ៊ីស្រាអែលនិងក្រុមហាម៉ានូក្នុងនោះគណនីដែលមានឈ្មោះថាណារិនពីនដែលត្រូវជាមិត្តស្រីរបស់ឈ្មោះចន្ទឧត្តមបានសរសេររៀបរាប់អំពីអារម្មណ៍ក្តុកក្តួលនិងក្រៀមក្រំបំផុតក្រោយពីបាត់បង់មនុស្សជាទីស្រឡាញ់របស់ខ្លួនថាហេតុអ្វីបងទៅចោលអូនយើងទើបតែឆាត់ជាមួយគ្នាម៉ោង8បងប្រាប់អូនថាមានសុវត្ថិភាពទេបងថាមកវិញយើងនឹងកាន់ដៃគ្នាទៅមុខចុះហេតុអ្វីទទួលយកមិនបានទេសូមជម្រាបថាភ្លាមៗក្រោយពីទទួលដំណឹងនៃការប្រយុទ្ធគ្នាដោយអនុវត្តតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិព្រមទាំងស្ថាប័នមានសមត្ថកិច្ចរបស់កម្ពុជាបានធ្វើការទំនាក់ទំនងជាប្រចាំជាមួយនឹងរដ្ឋាភិបាលនិងអាជ្ញាធរអ៊ីស្រាអែលដើម្បីជួយផ្ដល់ការការពារសវត្ថិភាពដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងមានវត្តមាននៅទីនោះរហូតមកទល់ពេលនេះក្រុមការងារបានតាក់ទងជាមួយនឹងនិស្សិតភ្នាក់ងាររួចមកហើយដើម្បីតាមដានពីសវត្ថិភាពរបស់ពួកគេអ្នកនាំពាក្យបានបញ្ជាក់ថារាជរដ្ឋាភិបាលកំពុងតែបន្តតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះសកម្មភាពប្រយុទ្ធគ្នានៅក្នុងប្រទេសអ៊ីស្រាអែលនិងសហការជាប់ជាប្រចាំជាមួយនឹងអាជ្ញាធរអ៊ីស្រាអែលដើម្បីការពារសវត្ថិភាពរបស់ប្រជាពលរដ្ឋខ្មែរនៅទីនោះរាជរដ្ឋាភិបាលសូមជម្រាបដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងមានវត្តមាននៅក្នុងប្រទេសអ៊ីស្រាអែលតាក់ទងតាមប្រព័ន្ធ WhatsApp ឬ Telegram មកលេខទូរស័ព្ទ +855 8688 1688ដើម្បីរាជរដ្ឋាភិបាលអាចទទួលព័ត៌មានបន្ថែមអំពីសវត្ថិភាពបងប្អូននិងជួយផ្ដល់ការសម្របសម្រួលឲ្យបានទាន់ពេលវេលាក្នុងករណីចាំបាច់ជាមួយគ្នានេះដែររដ្ឋាភិបាលសូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងស្នាក់នៅប្រទេសអ៊ីស្រាអែលស្ដាប់ការណែនាំរបស់អាជ្ញាធរអ៊ីស្រាអែលឲ្យបានខ្ជាប់ខ្ជួនដើម្បីសុវត្ថិភាពរបស់ខ្លួនអង្គភាពអ្នកណែនាំពាក្យរាជរដ្ឋាភិបាលនឹងជម្រាបជូនព័ត៌មានជាបន្តបន្ទាប់ដល់បងប្អូនជនរួមជាតិបានជ្រាបអំពីការវិវត្តនៃស្ថានភាពនេះ